just add your question about risk. I think moving forward, we are talking about reopening our business and lifting the restriction. I do see the further risk of importation, new cases, if we don't manage it well. And we do see the risk of the local transmission. I don't think Cambodia population are immune to the COVID-19. So we really need to be vigilant. And for that reason, let me also make comments about lifting restriction and also school reopening type of decision. I think WHO really recommend to have a kind of phased step-by-step approach based on the local risk. There are many criteria that we have to make sure before we make a radical decision. WHO recommend a couple of criteria. For example, first one, the COVID-19 transmission is controlled. I think we are in a good shape for that. Secondly, we have a sufficient health system and public health capacity. I think Cambodia demonstrated that a good public health response system for the initial report. But thirdly, we have to make sure outbreak risk in the high vulnerable setting are minimized. And fourth, workplace preventive measures are established, like a school. If school reopen, we have to make sure preventive measures are already established in the school before we can reopen. Then the fifth, risk of importation can be managed. If we open, we still have people traveling in and out. Then lastly, very important, community are fully engaged. I think there's one colleague said public either panic or the ignorance. This is a very important thing. I think we need to generate a campaign and COVID prevention start with me. Everybody go back to the new way of work, not go back to the normal, but to have a new way of working, change the behavior. It's time to change the behavior to be more civilized. It's good not only for COVID, but for all other diseases as well. សម្រាប់ចំណុចមួយទៀតតកតទៅនឹងសំណួររបស់អ្នកតើកម្រិតហានិភ័យប៉ុណ្ណាប្រសិនបើយើងថាដែលកម្ពុជាអាចប្រឈមមុខហ្នឹងបើសិនជាករណីដែលថាយើងចាប់ផ្ដើមបើកហៅថាដំណើរការនៅbusiness ផ្សេងហ្នឹងឡើងវិញដូចជាការលែងមានការកាត់បន្ទឹងទៅលើការធ្វើដំណើរជាដើមនាងខ្ញុំចង់ជម្រាបថាសម្រាប់ហានិភ័យគឺយើងអាចសង្កេតឃើញថាប្រទេសកម្ពុជាអាចប្រឈមមុខនឹងការនាំចូលបន្តទៀតសម្រាប់ករណី COVID ពីប្រទេសផ្សេងហើយក៏អាចធ្វើឲ្យមានការប្រឈមមុខនឹងការរីករាលដាលនៅក្នុងសហគមន៍ផងដែរព្រោះថាប្រទេសកម្ពុជាយើងប្រជាជនកម្ពុជាគឺមិនទាន់មានហៅថាប្រព័ន្ធរាងកាយស៊ាំរាងកាយទៅលើជំងឺ COVID-19 នេះទេដូច្នេះយើងត្រូវតែបន្តនៅការតាមដាននិងបាននេះថាអនុវត្តនៅវិធានការនេះប្រុងប្រយ័ត្ននេះបន្តទៀតសម្រាប់អង្គការសុខភាពពិភពលោកក្នុងការសួរថាតើនៅពេលណាដែលយើងអាចប្រទេសកម្ពុជាអាចដំណើរការនៅអ្វីមកធម្មតាឡើងវិញបានយើងត្រូវធ្វើការសម្រេចចិត្តគឺបានន័យថាជាដំណាក់កាលដោយជាដំណាក់កាលដោយមានហៅថាលក្ខខណ្ឌច្បាស់លាស់បានន័យថាទី1គឺលក្ខខណ្ឌទី1ដែលយើងអាចត្រូវមានគឺថាបានន័យថាការគ្រប់គ្រងស្ថានភាពការរីករាលដាលហ្នឹងត្រូវតែក្រោមការគ្រប់គ្រងឲ្យបានហ្មត់ចត់ហើយទី2គឺយើងត្រូវតែមានប្រព័ន្ធសុខាភិបាលសម្រាប់រុករកចាប់ឲ្យបាននៅករណីហ្នឹងហើយធ្វើតេស្តគាត់ហើយនឹងដាក់ឲ្យគាត់ដាច់ដライហើយតាមរកអ្នកដែលប៉ះពាល់ហើយនឹងទី3គឺថាត្រូវតែកាត់បន្ថយការរីករាលដាលឲ្យមានប្រព័ន្ធដើម្បីកាត់បន្ថយការរីករាលដាលនៅក្នុងកន្លែងគ្រឹះស្ថានសុខាភិបាលហើយទី4សំខាន់ជាងគេនោះគឺត្រូវសំខាន់ផងដែរគឺតកតងទៅនឹងនៅតាមសាលារៀនឬគឺគ្រឹះស្ថានផ្សេងហ្នឹងគឺត្រូវមានហៅថាផែនការច្បាស់លាស់នៅក្នុងការគ្រប់គ្រងប្រសិនបើកន្លែងរបស់គាត់នឹងចាប់ផ្ដើមដំណើរការឡើងវិញហើយនឹងទី5គឺថាត្រូវតែគ្រប់គ្រងទៅលើតាមដានបើសិនជាករណីដែលមានករណីនាំចូលគឺយើងត្រូវតែមានប្រព័ន្ធសម្រាប់កាត់បន្ថយការនាំចូលនៅករណីហ្នឹងហើយនឹងទី6ដែលសំខាន់បំផុត
ចុងក្រោយនេះដែលលោកខាងអ្នកកសែតមិញក៏បាននិយាយដែរគឺថាសាធារណជនភាគច្រើនគាត់ឆាប់មានការភ័យខ្លាចប៉ុន្តែក៏ឆាប់ភ្លេចដូច្នេះការចូលរួមរបស់សហគមន៍បានន័យថាសហគមន៍គឺត្រូវតែទទួលព័ត៌មានឲ្យបានពេញលេញហើយនឹងចូលរួមឲ្យបានខ្លាំងដើម្បីទប់ស្កាត់ជំងឺ COVID-19 នេះបានន័យថាអ្វីៗគឺយើងអាចត្រឡប់មកធម្មតាវិញប៉ុន្តែធម្មតានៅក្នុងភាពដែលហៅថាមានការប្រុងប្រយ័ត្នខ្លាំងសូមអរគុណ